្នុងការនោះវិខុទាំងឡាយនឹងសន្ទនាគ្នារឿងបញ្ញាព្រះអង្គព្រះអង្គនឹងមានបញ្ញាអស្ចារ្យណាមិនដឹងរណណាឲ្យមានបញ្ញាដោយព្រះអង្គសរសើរគុណព្រះអង្គចឹងក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងទៅកាន់ទីជំនុំរបស់ភិក្ខុទាំងឡាយហើយព្រះអង្គក៏សួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីបានទូលព្រះអង្គទៅថាសរសើរព្រះអង្គពីព្រះអង្គមានបញ្ញានឹងបានព្រះអង្គត្រាស់ថាតថាគតមានបញ្ញាមិនមែនតែជាតិនេះទេកាលដែលមិនទាន់បានត្រាស់ជាពុទ្ធនឹងក៏មានបញ្ញាញោមញីនៅវិតៈនៅទិដ្ឋិរបស់អ្នកដតីបានដែរអ្នកដែលមានមច្ឆាទិដ្ឋិនោះបានព្រះអង្គសំដែងនៅក្នុងមហាពោធិជាតកនឹងក្នុងកាលនោះព្រះរាជាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅនឹងនគរពារាណសីក៏ពារាណសីនគរនឹងយូរហើយតាំងសម័យណាក៏ពារាណសីសម័យណាក៏ពារាណសីមកសម័យសពថ្ងៃហ្នឹងពារាណសីទៀតនឹងហើយអញ្ចឹងទៅក្នុងកាលនោះព្រះពោធិសត្វនៃយើងបានបដិសន្ធិនៅក្នុងត្រកូលព្រាហ្មណមហាសាលមានទ្រព្យសម្បត្តិនឹង80កោដ្ឋសិទ្ធិញាតិយើង80កោដ្ឋនឹងចាយមិនអស់ហើយណាមួយជីវិតណាសិទ្ធិអស់7ហើយគេឲ្យឈ្មោះព្រះពោធិសត្វនឹងថាពោធិកុមារឈ្មោះពោធិកុមារចម្រើនវ័យឡើងហើយក៏ទៅរៀននៅសិលសាស្ត្រវិជានៅនគរតកសិលារៀនចប់មកវានឿយណាយអត់ចង់គ្រប់គ្រងផ្ទះអត់ចង់មានប្រពន្ធអីទេចង់ទៅបួសក៏លះបង់នៅទ្រព្យសម្បត្តិ80កោដ្ឋហ្នឹងទៅបួសក្នុងព្រៃហែមពៀនទៅទៅបួសនៅនឹងទៅអស់រយៈពេលមួយរយៈយ៉ាងទៅណាក្រោយមកមកក្រុងពារាណសីមកទៅស្នាក់នៅនៅក្នុងសួនឧទានរបស់ព្រះរាជាបាទព្រហ្មទត្តនឹងណាទៅពេលមកបិណ្ឌបាតទៅព្រះជាឃើញជ្រះថ្លាមើលពីលើប្រាសាទទៅនឹងជ្រះថ្លានឹងអរិយបុត្ររបស់ព្រះអង្គគុតសុគមអញ្ចឹងទៅក៏ឲ្យគេនិមន្តព្រះពោធិសត្វនឹងឡើងកាន់រាជបល្ល័ង្គព្រះអង្គឲ្យប្រគេនយង្ហានឲ្យយង្ហានទៅហើយសួរសុខទុក្ខលោកម្ចាស់នឹងមុនពីណាមកអីចឹងទៅបានរៀបរាប់ទៅជ្រះថ្លាអរតនីឲ្យ
ព្រះតបោះពោធិតបោះហ្នឹងក៏គង់នៅក្នុងឧទានហ្នឹងទៅចាំខ្ញុំកណ្ដាទនុកម្រងដោយបច្ច័យ4ពោធិសត្វក៏ទទួលទៅទទួលថាគង់ចាំប្រសានៅទីនោះទៅគង់នៅទីហ្នឹងហើយនឹកឃើញថានៅក្នុងព្រះរាជវាំងតែងមានព្រះរាជកិច្ចច្រើនសោកទុក្ខយ៉ាងណាក៏យើងមិនដឹងដឹងថាថ្ងៃក្រោយយ៉ាងម៉េចព្រះរាជាទៀងទាត់អីយ៉ាងណាក៏យើងមិនដឹងទៅឃើញឆ្កែក្ហមមួយឃើញឆ្កែក្ហមឈ្មោះមូហបោឡាយកៈកោឡាយកៈហ្នឹងក៏រសអោលោដសអេយោជឹងយោកកោឡាយកៈឆ្កែហ្នឹងពណ៌ក្ហមឆ្កូមវែងវែងឆ្កែហ្នឹងបានមកជាអណន្តនឹងសរជាទៅហើយណាឆ្កែហ្នឹងកណ្ណន់ឃើញឆ្កែហ្នឹងមាននិស័យក៏យកចង្ហាន់ដែរឆានហ្នឹងយកទៅឲ្យឆ្កែហ្នឹងម្ដងពីរដងទៅនឹកឃើញថាម៉េចណាក៏មានឆ្កែហ្នឹងជាគ្នាឆ្កែហ្នឹងក៏បរិភោគទៅព្រះរាជាឃើញអញ្ចឹងក៏ទៅយកអាថាមួយទៅដាក់ប្រគេនលោកឲ្យលោកឲ្យឆ្កែអញ្ចឹងទៅឆ្កែហ្នឹងក៏ចូលចិត្តព្រះតបោះហ្នឹងក្រោយមកព្រះរាជាចូលទៅកាន់វិមានប្រាសាទព្រះតបោះចូលទៅកាន់វិមានប្រាសាទរបស់ព្រះរាជាហ្នឹងគង់នៅក្នុងឧទ្យានរបស់ព្រះរាជានឹងទទួលចង្ហាន់របស់ព្រះរាជានឹងកន្លងទៅអស់12ឆ្នាំនឹងស្រោកកសិក្ដីណាមិនដឹងថា2 10ឆ្នាំនឹងរឿងអីខ្លះមិនដឹងគាត់តែក្នុងគម្ពីរហ្នឹងថារកគង់នៅក្នុងវាំងហ្នឹងអស់2 10ឆ្នាំគង់នៅជាសុខចឹងទៅនៅក្នុងនគរនឹងឯងមានគ្រូអាចារ្យដែលគេចាត់ទុកថាជាអ្នកចេះដឹងជាអ្នកប្រាជ្ញាប្រចាំព្រះរាជវាំងហ្នឹង5អ្នកប៉ុន្តែអ្នកទាំង5ហ្នឹងមានទិដ្ឋិខុសគ្នាទាំងអស់ទិដ្ឋិហ្នឹងដូចគ្នាទេអ្នកខ្លះយល់ចេះទៅអ្នកខ្លះយល់ចុះហើយជាគ្រូបង្ហាត់បង្រៀនទៀតផងហ្នឹងហើយក្រោយមកអាចារ្យទាំង5អ្នកហ្នឹងព្រះជាតែងតាំងឲ្យទៅជាអ្នកកាត់ក្តីអ្នកជាតុលាការកាត់ក្តីឲ្យអ្នកស្រុកអីចឹងទៅហើយចឹងទៅមានអ្នកខូចកោងមកសូកទៅអរជានឹងទៅចានឹងក៏យកប្រាក់យកអីគេចឹងទៅកាត់សេចក្តីអ្នកខុសទៅជាត្រូវអ្នកត្រូវទៅជាខុសអ្នកម្ចាស់របស់នឹងដែរជាមិនបានរបស់អីចឹងកើតរឿងចលាចលពេញនគរមានម្នាក់នោះចាញ់ក្តីនៅឃើញតែទ្របរបស់ឯងសោះទៅចូលតុលាការទៅចាញ់គេចឹងទៅ
ឃើញព្រះតបោះហ្នឹងនិមន្តចូលទៅក្នុងវាំងអញ្ចឹងទៅថ្វាយគុំលោកពោកពោកទៅឲ្យលោកម្ចាស់ហ្នឹងជួយផងរកយុត្តិធម៌ឲ្យខ្ញុំកណ្ដាផងចេះចេះចេះអញ្ចឹងទៅលោកហ្នឹងក៏តាមគេទៅអាណិតទៅជួយកាត់ក្តីទៅក៏ឈ្នះមកវិញមកឈ្នះទៅក្នុងអ្នកស្រុកអ្នកភូមិហ្នឹងគេអបអរសាទរទៀះដៃអីសបាយរីករាយសបាយរីករាយជាមួយនឹងព្រះតបោះនឹងខ្ញុំទៅផ្អើលពេញនឹងព្រះជាសួរគេមានរឿងអីថាថ្ងៃហ្នឹងព្រះតបោះទៅជួយកាត់ក្តីគេឥឡូវនឹងឈ្នះអ្នកស្រុកនឹងគេក៏សាទរអ្នកស្រុកនឹងគេសាទរចំពោះព្រះចំពោះព្រះពុទ្ធសាសនឹងនឹងហើយបានចឹងទៅវាជានឹងជ្រះថ្លាជាមួយនឹងតបោះនឹងដែរក៏ថ្ងៃហ្នឹងនិមន្តព្រះតបោះលោកម្ចាស់ខ្ញុំកណ្ដាពឹងលោកម្ចាស់នឹងឲ្យជួយកាត់ក្តីបន្តទៀតទៅព្រះតបោះលោកប្រកែកថាទេអាត្មាអ្នកបួសអីទៅកាត់ក្តីអីគេទេមកមិនទៅទេថាទេអាណិតញោមជួយទៅជួយខ្ញុំកណ្ដាទៅអ្នកស្រុកអ្នកនិគមអ្នកក្រុងអីហ្នឹងគេពេញចិត្តនឹងព្រះអង្គព្រះអង្គជួយចាត់ចែងទៅម្ចាស់អាចទៅបិណ្ឌបាតពេលព្រឹកអីបានហើយត្រឡប់មកវិញមកឆាន់ហើយហ្នឹងតនេកាត់3 4រឿងអញ្ចឹងទៅហើយមុននឹងឆាន់ហ្នឹងកាត់3 4រឿងអីអញ្ចឹងទៅបានហើយជួយអញ្ចឹងទៅអញ្ចឹងទៅលោកបកែកឈ្នះបកែកឈ្នះក៏ព្រមព្រមកាត់ក្តីជួយអ្នកស្រុកនឹងរហូតដល់អ្នកស្រុកពេញនគរស្គាល់ពុទ្ធិស័តនឹងសម្បើមណានៃស្គាល់អញ្ចឹងទៅអាចារ្យទាំង5អ្នកនឹងគាត់កើតទុកគាត់ធ្លាប់បានស៊ីសំណូក2អ្នកស្រុកអីផ្សេងផ្សេងឥឡូវនឹងអត់បានអញ្ចឹងនឹកឃើញថារឿងដែលយើងមិនបានមកពីតបោះហ្នឹងអាចឹងទុកតបោះហ្នឹងនៅមិនបានទេអញ្ចឹងមានតែញុះញង់ពរាជាមានតែញុះញង់ពរាជាហើយយិនញោមស្ដាប់រឿងអញ្ចឹងទៅវិចារណាថាអូអារឿងអញ្ចឹងមានយូរហើយតាយិនញោមរឿងញុះញង់រឿងឆ្លោះប្រកែកគ្នានឹងមានតាំងពីយូរហើយមិនមែនសម័យនេះទេសម័យណាក៏មានដែរហើយអ្នកស្លាប់នឹងគេទៅស្លាប់ទៅទៅអស់ហើយហើយមករឿងវានៅតែរឿងអញ្ចឹងនៅក្នុងលោកនេះបើយើងមិនចេញផុតអំពីរឿងទេវានៅតែរឿងអញ្ចឹងឯងមិនទាន់តែប្រេតណពៀនទៅចប់រឿងហើយវានៅតែនៅក្នុងលោកនេះកាមភពរូបភពអរូបភពនៅតែរឿងអញ្ចឹងឯងអត់ចេញទៅរួចទៅណាកើតទេវាយើងនៅតែកើតចាស់ឈឺស្លាប់នឹងអញ្ចឹងទៅញុះញង់ពរាជាដល់ព្រះអង្គបានឥឡូវព្រះតបោះនឹងមានគំនិតមិនល្អហើយបានអ្នកស្រុកអ្នកភូមិនឹងគេគ្រប់គ្រងឥឡូវនឹងកើតចិត្តមិនស្រួលហើយព្រះអង្គចង់ដណ្ដើមរាជហើយញុះញង់ពរាជាអញ្ចឹងរាជាមានជឿណាអត់ជឿជឿអីទេឯងញុះញង់អីញុះញង់ទៅ
តែវាមានទៅប្រកែប៉ុន្មានទៅជានោះដល់គេនិយាយញឹកញយចឹងទៅមួយថ្ងៃនិយាយបន្តិចមួយថ្ងៃនិយាយបន្តិចទៅវាកើតចិត្តសង្ស័យដែរតិចចឹងទៅបានអាចារ្យនឹងថាព្រះអង្គជឿចាំមើលដឹងហ่ะចាំមើលអ្នកស្រុកគេមកជួបតបនឹងបណ្ណាចឹងទៅពេលមួយពរិជាមើលពីប្រាសាទទៅពេលដែលពពួកសត្វតូចនោះគឺហែហោមបើមណាណៃជាងពរិជាទៅទៀតអញ្ចឹងពរិជាថាអើវីវរមែនហើយគេទៅអស់ទៅហើយឥឡូវគិតតែម៉េចគិតតែម៉េចចង់ដឹងឥឡូវព្រះអង្គផ្ដាច់ចង្ហាន់មើលទៅដឹងហ្នឹងដាច់ចង្ហាន់ម៉េចទៅថ្ងៃទី1មិនបាច់ឲ្យឆាន់អីទេចាំមើលទៅមិនទៅធ្វើតាមឲ្យគេធ្វើតាមហ្នឹងទៅស្អែកឡើងពពុទ្ធិសាស្ត្រដល់ពេលវេលាម៉ោងត្រូវចង្ហាន់ក៏កាន់បាតកាន់អីមកចូលមកកន្លែងកន្លែងឆាតហ្នឹងម្ដងអត់មានឃើញចង្ហាន់នឹកឃើញមានរឿងអីចេះហើយជាវិជាហ្នឹងលែងជ្រះថ្លាក៏មិនដឹងហេកំអាក់ឡាចាំមើលស្អែកអីទៀតមើលស្អែកមកទៀតស្អែកមកម្ដងគេលែងឲ្យគេឲ្យគង់លើនឹងតតែបើតែគេដាក់អាចង្ហាន់មកលាយលាយណាមិនរបស់ឆ្ងាញ់ទៀតទេណាពពុះសត្វនៅឃើញតែជាយ៉ាងម៉េចទៀតជាមើលស្អែកចង់ដឹងណាដឹងមើលស្អែកយ៉ាងម៉េចទៀតស្អែកមកទៀតគេលែងឲ្យគង់លើបលាំងហើយគេឲ្យតែគង់នៅក្រោមមកហើយបាយលាយលាយដែរថ្ងៃទី3ទៀតគេឲ្យតែគង់នៅក្រៅប្រាសាទហើយដល់ថ្ងៃទី4គេដាំអាបាយកញ្ចុងក៏នៅក្រៅប្រាសាទហ្នឹងទៅអញ្ចឹងទៅតបងចេះតមកទៅគេឈប់ឲ្យមិនក៏មកវានៅឲ្យខ្លះដែរអញ្ចឹងទៅអាចារ្យទាំង4និង5នាក់ហ្នឹងក៏ទៅប្រឹក្សាជាមួយព្រះជាមិនព្រះអង្គឃើញទេបើមនុស្សមករោចង្ហាន់ណាឃើញតែប៉ុណ្ណឹងគេឈប់មកហើយប៉ុន្តែនេះមិនមែនមករឿងឆានទេមកចង់បានម្នែងព្រះជានឹងមកចង់បានក្រងរាជហើយព្រះអង្គទុកយូរមិនបានទេបកែទៀតនេះញុះញង់ហ្នឹងណាអញ្ចឹងទៅព្រះជាអើមែនហើយឥឡូវយើងគិតធ្វើម៉េចគិតធ្វើម៉េចសម្រាប់ចោលទៅទុកធ្វើអីគ្រោះថ្នាក់អញ្ចឹងទៅតែយើងដឹងឥឡូវយើងបកុលខណ្ឌរាជនឹងឲ្យអ្នកទាំងអស់គ្នានឹងចាត់ចែងទៅធ្វើយ៉ាងណាធ្វើទៅអាចារ្យនឹងប្រាំថាអីទៅឲ្យទូបង្គំចាត់ចែងកាត់ជាកង់បោះកវាត់ចោលក្នុងធុងលិមួកអញ្ចឹងទៅយប់ឡើងព្រះរាជាផ្ទុំមានលក់ឯណាវាកើតចិត្តរឿងស្អែកនឹងព្រះរាជព្រះតបោះនឹងត្រូវគេសម្លាប់ហើយតាំងពីយើងស្គាល់តបោះនឹងមកតបោះនឹងអត់មានខុសអីសោះហើយយើងស្អែកឲ្យគេសម្លាប់លោកហើយគិតតែម៉េចស្ទុំមិនលក់សាប់សល់សាប់សល់អញ្ច
ចឹងទៅមហេសីហ្នឹងវាសួរមិនព្រះអង្គផ្ទុំមលក់ចឹងមានរឿងអីប្រាប់មហេសីថាយើងស្អែកហ្នឹងបជាឲ្យគេសម្លាប់ព្រះតបោះហើយបើសម្លាប់ហើយចាំព្រះអង្គពិបាកប្រតិអីមិនកើតទុករឿងអីថាទេយើងឃើញថាតបោះហ្នឹងអត់មានខុសអីផងយើងឲ្យគេសម្លាប់ហ្នឹងយ៉ាងម៉េចយ៉ាងម៉ាទេមហេសីថាព្រះអង្គបាបតីសម្រាប់ថាសម្លាប់ហើយសម្លាប់ហើយទោះបីជាកូនក៏ដោយឲ្យតែខុសហើយស្អីថាប៉ណ្ណឹងមកម៉ាត់មកអាមែនចិត្តដាច់ធ្វើស្ដាច់កើតអញ្ចឹងក៏ទុំទៅនិយាយពីសណក់ក្រោមក្រែនោះចាំដែរឈ្មោះអីកោឡាយកៈតដីក្រោមក្រែវិរិជានោះឬលើរាជានឹងអាកំហែស័យសន្តានាគ្នានឹងអញ្ចឹងទៅអ្នកឃើញថាយើងមានតែជួយតបោះហ្នឹងទេมันជួយមិនបានទេពេលនេះអញ្ចឹងទៅស្អែកឡើងងើពីព្រលឹមទៅអង្គុយមុខវាំងហ៎កែណាកែកោឡាយកៈពណ៌ក្រហមហ្នឹងទៅដេកតាំងពីព្រលឹមទៅអង្គុយចាំដេកចាំមើលដេកមកដេកចាស់មើលតបោះហ្នឹងមកអ្នកឃើញណាតន្តជួយហើយដល់តបោះហ្នឹងដល់ពេលមកទទួលជាងហានក៏រៀបចំមកធ្វើដំណើរមកអាចារ្យទាំង4នាក់នេះត្រៀមនៅក្នុងនេះហើយស្រេចហ៎ទាំង5នាក់ហ្នឹងមកកាប់ហ្មងឆ្កែហ្នឹងគឺតកឯមុខមុននោះទៅគ្រាន់តែតបោះហ្នឹងមកដល់ចាប់ផ្ដើមងើបព្រុសយកបណ្ដោយព្រុសពុះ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 និយាយស្អីខ្លះហ៎និយាយតឯងហ្នឹងណានិយាយថាលោកម្ចាស់ហ្នឹងក៏មានកន្លែងបិណ្ឌទេហ៎ចង្ហាន់ហ្នឹងមាននៅក្នុងវាំងទេហ៎កន្លែងផ្សេងអត់មានទេហ៎ពរិជានឹងអាកមហេសីនិយាយគ្នាយកមិញឲ្យអាចារ្យទាំង5នាក់ហ្នឹងកាប់ព្រះអង្គហើយកាប់លោកម្ចាស់ហើយលោកម្ចាស់មកធ្វើអីទៀតមិនអត់កន្លែងបិណ្ឌទេហ៎ព្រោះចឹងហ៎ហើយយើងមានតែដឹងឆ្កែចេះនិយាយណាលើកតែព្រុសព្រុសនឹងវានិយាយអីហើយតែបោះស្ដាប់បាទបោះហ្នឹងចេះស្ដាប់ភាសាសាស្ត្រណោះអញ្ចឹងដឹងរឿងហ្នឹងអូមិនបានទេបកក្រោយផឹកប្រាច់ទៅវិញទៅលោកនិមន្តទៅវិញទៅព្រះជាមើលពីលើប្រាសាទនឹកឃើញថាតបោះត្រឡប់ទៅវិញណាអញ្ចឹងបើទៅវិញមានហេតុការអីមិនស្រួលត្រូវប្រជុំប្រឹក្សាជាមួយអ្នកក្បត់យ៉ាងណាយ៉ាងណីគឺប្រជុំគ្នាហើយហើយបើថាបើអត់មានអីទេប្រហែលជាត្រូវវិច្ចបង្វិច្ចចេញទៅហ่ะអញ្ចឹងយើងតាមមើលតាមតាមតាមទៅព្រះពោធិសត្វដឹងរឿងអញ្ចឹងនៅឃើញនៅរាជាអសធិហើយនៅធ្វើអីទៀតអញ្ចឹងមានតែរៀបចំឲ្យវាយវានមកបង្វិច្ចហ្នឹងក៏ចេញទៅធ្វើដំណើរទៅផុតប៊ីសនឹងផុតទីជាងក្រំទៅហើយរាជាក៏ឃើញដំណើរអញ្ចឹងនឹកឃើញថាព្រះតបោះនេះមិនមានចិត្តចឹងទេអញ្ចឹងយើងទៅសុំកមាទោសលោកទៅឃាត់លោកកុំឲ្យលោកទៅអញ្ចឹងក៏ចេញពីព្រៃមកថ្វាយបង្គំពូលបបិទ្ធព្រាមសួរអញ្ចឹងណាបបិទ្ធព្រាមហេតុអ្វីក៏លោកបញ្ញាបញ្ញាកាន់យកឈើច្រត់ផងស្បែកខ្លាឃ្មុំផងហើយឆាត់
ផងស្បែកជើងផងទំពក់ផងបាទផងសង្កដីផងតើលោកម្ចាស់ប្រាថ្នាដើម្បីនឹងទៅកាន់ទីណាណោថ្វាយគុំលោកលោកចាស់មុនទៅណាបានព្រះតបោះនឹងឆ្លើយមកវិញនៅឃើញព្រះជានឹងធ្វើមិនដឹងធ្វើមិនដឹងរឿងចាំបានពោលថាអាត្មាភាពនៅក្នុងសំណាក់ព្រះអង្គអស់12ឆ្នាំហើយមិនដែលស្គាល់សំឡេងឆ្កែក្រហមព្រុសម្ដងទេចឹងតាំងពីមនុស្សនឹងដែលឆ្កែណាព្រុសតែថ្ងៃហ្នឹងឆ្កែព្រុសនោះឆ្កែនោះបញ្ចេញចង្កោមកសស្ញាចព្រុសដូចជាសាហាវព្រោះឮព្រះបន្ទូលរបស់ព្រះអង្គទាំងអគ្គមហេសីដែលមានជំនឿទៅប្រហើយក្នុងរវាងអាត្មាភាពចាំដែលថាឆ្កែហ្នឹងគេឮគេប្រាប់មកថាព្រះអង្គនឹងអគ្គមហេសីនឹងអស់សធាហើយចឹងចឹងអាត្មានៅធ្វើអីទៀតចឹងបើព្រះអង្គនឹងអគ្គមហេសីអស់ជំនឿទៅមានជំនឿទៅប្រហើយអស់សធាក្នុងរវាងអាត្មាភាពនោះបានព្រះជានឹងបព្រះតបោះវិញថាបបិទ្ធព្រាមទោះនោះខ្ញុំបានធ្វើហើយដោយតែលោកម្ចាស់បានពោលម្ចាស់ពោលមកត្រឹមត្រូវហើយជាទោសរបស់ខ្ញុំខ្ញុំនោះសូមជ្រះថ្លានឹងលោកម្ចាស់លើសមុនទៅទៀតសូមជ្រះថ្លាលើសដើមបបិទ្ធលោកម្ចាស់បបិទ្ធព្រាមសូមលោកគង់នៅក្នុងទីនេះកុំទៅណាអីបបលោកម្ចាស់យើងខ្ញុំកណាជ្រះថ្លាលើសមុនទៅទៀតមិនអស់សធាទេគឺថាសធាលើសមុនទៅទៀតសូមលោកម្ចាស់កុំទៅណាចៅខ្ញុំកណាណាបានព្រះបានព្រះពុទ្ធិស័តតថាកាលពីដើមលោករៀបរាប់ហ្នឹងណាណាកាលពីដើមបាយសុទ្ធហើយក្រោយមកបាយប្រព្រឹត្តរៀបរាប់ប្រហែលថ្ងៃមុននោះ3 4ថ្ងៃមុនឯឥឡូវនេះបាយក្រហមសុទ្ធថ្ងៃហ្នឹងក្រហមសុទ្ធហ្មងបាយសេះគេនោះកាលនេះជាកាលគួសម្រាប់អាត្មាភាពជាចេញទៅហើយរៀបរាប់គេដាក់ជាងហាន់ឲ្យលោកអញ្ចឹងវាសំគូឲ្យប៉ណ្ណឹងវាល្មមហើយអាត្មាលែងនៅទៀតហើយពីដើមគេរៀបអាសនៈឲ្យអាត្មាភាពនៅខាងក្នុងប្រាសាទតមកនៅកណ្ដាលក្បាលកម្មចិន្តាតមកទៀតនៅខាងក្រៅអាត្មាភាពនឹងចេញទៅដោយខ្លួនឯងមុនកាលបណ្ដិញចេញទៅទៅឲ្យបានមុនកុំឲ្យគេដេញតន់ទូព្រះជាអញ្ចឹងបុគ្គលព្រះតបសំដែងធរណាសំដែងធរឲ្យព្រះជាបុគ្គលមិនត្រូវសែបគប់បុគ្គលដែលប្រះចាក់សធាទេណាមិនគួរសែបគប់នឹងបុគ្គលដែលប្រះចាក់សធាទេព្រោះបុគ្គលមិនត្រូវសែបគប់បុគ្គលប្រះសច្ចៈសទ្ធាដែលទុកដូចជាអណ្ដូងមិនមានទឹកអ្នកដែលអត់សទ្ធានឹងដូចជាអណ្ដូងអត់ទឹកអញ្ចឹងប្រសិនបើបុគ្គលក៏កាយអណ្ដូងនោះទឹកដែលចេញអំពីអណ្ដូងនោះមុខជាប្រកបដោយក្លិនភក់ពំខានអណ្ដូងវាអត់ទឹកហើយទៅគាត់ជីកយ៉ាងម៉េចជីកទៅវាមានទឹកផុកនឹងមកអត់មានទឹកតែបីព្យាយាមយ៉ាងម៉េចក៏វាមកក្លិនភក់ដែរបានពពុយស័តទូមានថា
បុគ្គលត្រូវសែបគប់ចំពោះតែជនដែលជ្រះថ្លាសែបគប់អ្នកដែលជ្រះថ្លាត្រូវវាចាក់ជនដែលមិនជ្រះថ្លាត្រូវចូលទៅអង្គុយចិត្តជនដែលជ្រះថ្លាដូចជាបុគ្គលត្រូវការដោយទឹកចូលទៅរកអន្លង់ទឹកដូច្នោះត្រូវការទឹកទៅរកទឹកយើងត្រូវការទឹកទៅរកភ្លើងវាបានទឹកពីណាមកអញ្ចឹងក៏បីសែបគប់អ្នកដែលជ្រះថ្លាមិនគួរសែបគប់អ្នកដែលមិនជ្រះថ្លាទេត្រូវសែបគប់ចំពោះសប្បុរសទៅអង្គុយចិត្តចំពោះអ្នកជ្រះថ្លាមិនគួរអង្គុយចិត្តអ្នកដែលមិនជ្រះថ្លាទេបុគ្គលប្រាថ្នានៅទឹកក៏បីទៅស្វែងរកអន្លង់ទឹកហ្នឹងបុគ្គលគប់រកបុរសដែលគប់រកខ្លួនមិនគួរគប់រកបុរសដែលមិនគប់រកខ្លួនទេតែសែបគប់នរណាដែលគេគប់រកយើងហើយបើគេមិនត្រូវការយើងផងហើយយើងទៅធ្វើម៉េចយល់ទេបើគេមិនស្រឡាញ់យើងស្រឡាញ់គេធ្វើអីអាហ្នឹងពាក្យយើងណាឥឡូវព្រះអង្គសំដែងថាទៅសែបគប់នរណាដែលគេសែបគប់យើងគេចង់រាប់អានយើងហើយបើគេមិនចង់ផងទៅយកពីគេមិនបាននិយាយថាហេតុអីបានជាអ្នកមិនស្រឡាញ់ខ្ញុំឲ្យខ្ញុំសុំសេចក្តីស្រឡាញ់នឹងតិចមកដល់សុំមិនបើគេវាអត់មានវិញតែมันមានហើយទៅទៅយកយ៉ាងម៉េចទៅបានយ៉ាងម៉េចវាវាមិនអាចទៅកើតទេហ្នឹងអាហ្នឹងពាក្យហ្នឹងគេប្រើមកស្រឡាញ់ណាដែលគេស្រឡាញ់យើងទៅវាស្រួលចិត្តតែគេមិនស្រឡាញ់វាពិបាកហ្នឹងបានព្រះអង្គសំដែងទៀតថាបុគ្គលណាមិនសែបគប់រកបុគ្គលដែលគប់រកខ្លួនមិនសែបគប់ចំពោះបុគ្គលដែលសែបគប់នឹងខ្លួនបុគ្គលនោះជាមនុស្សអាក្រក់បំផុតយើងស្រឡាញ់គេគេអត់ស្រឡាញ់វាអាក្រក់យើងហ្នឹងដូចជាមរឹកដែលអាស្រ័យនៅនឹងលើមែកឈើដូចជាមរឹកដែលអាស្រ័យនៅលើមែកឈើយ៉ាងដូចស្វាយ៉ាងវាមានតែសុខអីទៅនេះទៅនោះមិនដែលស្ងប់ពីណាបានព្រះអង្គទូមានញាតិញោមព្រះរស់កន្លែងនេះព្រះរស់ណាស់មិត្តទាំងឡាយលៀកចិត្តពីគ្នាដែលហេតុនេះគឺស្គាល់លៀកចិត្តណាណាលៀកចិត្តណាបែកចិត្តគ្នាណាមិនស្និទ្ធស្នាលលេខមុនណាមិត្តទាំងឡាយលៀកចិត្តពីគ្នាដែលហេតុនេះគឺដោយនៅជាលោកច្រឡំញឹកពេកត្រូវអត់ញោមនៅញឹកពេកលែងហ่ะលែងសូវល្អដូចមុនណាអានឹងមួយមួយទៀតការដោយការនៅមិនជួបគ្នាសោះអានឹងថាមិត្តភ័ក្ររាប់អានដល់ខាងជួបគ្នាយរាប់ឆ្នាំហើយនឹកគ្នាទៀតអត់អត់ទេវាណាយវាណាយចិត្តថាឃ្លាតឆ្ងាយណាយណាយចិត្តដីប្រពន្ធអញ្ចឹងនៅឆ្ងាយកើតអានឹងហើយទី3ហ្នឹងដោយការសោមក្នុងកាលមិនគួរណាសូមក្នុងកាលមិនគួរ3ចំណុចហ្នឹងឲ្យនាំឲ្យបែកមិត្តនៅញឹកពេកនៅឆ្ងាយពេកសុំអត់កាលគួរនាំឲ្យបែកមិត្តហើយនាំឲ្យលាកចិត្តហើយអាហ្នឹងព្រោះព្រោះណាញាតិញោមយើងមិននឹកស្មានដល់ព្រោះអញ្ចឹងណាក្នុងបែកដកណានិច្ចាភក្ខៈភក្ខណៈសង្សគាអសម្មោសរណេនចៈអេតេនមិតតាជីវន្តេអកាលេយាជនីយៈចៈ
នៅជាលោកច្រឡំញឹកពេកមួយតើការមិនជួបគ្នាសោះមួយតើការសូមក្នុងកាលមិនគួរមួយអានឹងនាំឲ្យណាបែកមិត្តអានឹងហើយបានពពុយសัตว์សំដែងទៀតព្រោះហេតុនោះបុគ្គលមិនត្រូវទៅញឹកញយពេកទេមិនត្រូវទៅញឹកញឹកផងមិនត្រូវនៅឃ្លាតគ្នាយូរពេកផងក៏បីសូមរបស់ដែលគួរសូមតាមកាលផងបោះខ្លះគេទៅបានថ្មីមកតាំងខ្ចីគេគ្នាពងឲ្យស្រឡាញ់យ៉ាងនេះទើបមិត្តទាំងឡាយមិនលាកចិត្តពីគ្នាហើយបានគៀតថាចងក្រោយនឹងថាបុគ្គលធ្លាប់ជាទីស្រឡាញ់ទៅជាមិនស្រឡាញ់វិញព្រោះនៅរួមគ្នាយូរពេកត្រូវណាស់ជាញោមណាត្រូវនោះត្រូវបុគ្គលធ្លាប់ជាទីស្រឡាញ់ទៅជាមិនជាទីស្រឡាញ់វិញព្រោះនៅរួមគ្នាយូរពេកចឹងមិនចឹងអាត្មាភាពសូមលាព្រះអង្គទៅមុនហើយយើងទាំងឡាយនោះមិនជាទីស្រឡាញ់គ្នាទេមិនជាទីស្រឡាញ់នឹងគ្នាទេសូមលាព្រះអង្គសិនហើយព្រះជាអម្បពុយសាថាបើលោកម្ចាស់មិនទទួលដឹងអញ្ជលីទាំងឡាយដែលអម្បទេដែលខ្ញុំកណ្ដាអម្បទេមិនធ្វើតាមពាក្យរបស់ខ្ញុំកណ្ដាទេសូមឲ្យលោកម្ចាស់នឹងមកលេងខ្ញុំកណ្ដាម្ដងម្ដងផងនិមន្តក៏និមន្តទៅចុះប៉ុន្តែសូមឲ្យមកលេងខ្ញុំកណ្ដាផងព្រះជាក៏ចេញទៅអស់មករយៈហើយក៏ត្រឡប់មកវិញត្រឡប់មកមិនចូលវាំងទៀតទេម្ដងនេះទៅនៅជនបទម្ដងនៅជនបទហ្នឹងមានអាចារ្យទាំង5នាក់ហ្នឹងមិនសុខទៀតខ្ញុំនៅនឹកឃើញទៅឥឡូវហ្នឹងយើងវាស្រួលហើយចាំមើលតើតបហ្នឹងមកទៀតយើងវារៀងទៀតហើយចង់គិតតែម៉េចទេមានធ្វើម៉េចឥឡូវយើងគិតធ្វើម៉េចវិភាសានេះអញ្ចឹងណាណាឥឡូវចាំស្អែកណាមើលវិភាសាយ៉ាងម៉េចស្អែកហ្នឹងមកម្សិលមិញហ្នឹងដល់រឿងរ៉ាវរបស់ពោធិសត្វព្រះជាបាទព្រមតតនឹងវកព្រះអង្គឲ្យគង់នៅតែលោកមិនគង់នៅអីទេទៅព្រៃហើយទៅមករយៈទៅក៏មិនបាននៅអីយូរទេក៏ត្រឡប់មកស្រុកនិគមវិញក៏ប៉ុន្តែមិនមកកាន់ពីមានប្រសាទរបស់ព្រះជាទេមិនមកកាន់ព្រះជាវាងទេនៅខាងជនបទនិគមពួកអាមាទាំង5នាក់ក៏គិតគូគ្នានឹកឃើញថាចុះប្រសិនបើថ្ងៃណាមួយព្រះតបោះនឹងត្រឡប់មកវិញយើងនឹងត្រូវពិនិះទៀតហើយអញ្ចឹងយើងមានតែធ្វើយ៉ាងណាទប់ទល់កុំឲ្យមកវិញក៏ធម្មតាអ្នក
មានទីអាស្រ័យតែតែមកហើយអញ្ចឹងទីអាស្រ័យរបស់ព្រះតបហ្នឹងគឺនរណាអញ្ចឹងទៅវិភាសាគ្នាទៅថាទីអាស្រ័យរបស់ព្រះតបហ្នឹងគឺព្រះអគ្គមហេសីអញ្ចឹងបើមានព្រះអគ្គមហេសីនឹងនៅអានឹងតបហ្នឹងប្រកបជាមកទៀតហើយអញ្ចឹងធ្វើម៉េចភាសានេះទៅគាត់ថាមានតែសម្លាប់អគ្គមហេសីចោលចាអាមាទាំង5នាក់ហ្នឹងណាភាសាគ្នាចង់ឲ្យបរិជាហ្នឹងសម្លាប់អគ្គមហេសីពេលមួយទទួលបរិជាទូលព្រះអង្គអង្គឲ្យមានរឿងទៀតហើយព្រះអង្គមានរឿងអីអត់ស្រួលហើយព្រះអង្គតាបោះនឹងព្រះអគ្គមហេសីកំពុងមានទំនាក់ទំនងមិនល្អហើយអីទំនាក់ទំនងមិនទូបង្គំបានស៊ើបមកយូរហើយព្រះអង្គមានទំនាក់ទំនងគ្នាយូរហើយលើបានយើងចាប់បានសារផ្ញើសារទៅវិញទៅមកតបនឹងផ្ញើសារឲ្យអគ្គមហេសីនឹងថាតើនាងអាចយកក្បាលព្រះរាជាបានទេយើងចង់សោយរាជផ្ញើសារមកអញ្ចឹងហើយអគ្គមហេសីនឹងក៏បានផ្ញើសារទៅវិញដែរថារឿងក្បាលព្រះរាជាទុកឲ្យខ្ញុំពេលដែលខ្ញុំសម្រាប់ព្រះរាជាបានហើយចូលលោកម្ចាស់នឹងចូលមកកាន់រាជវាំងដើម្បីគ្រងរាជនឹងសារនឹងព្រះអង្គទូបង្គំបានចាប់បានហើយមានរឿងមិនស្រួលហើយព្រះអង្គរាជាក្នុងប្របាណាយិតយមណាធ្វើធំវាភ័យខ្លាំងណាខ្លាចនោះខ្លាចសពគ្រប់ហើយដល់ទៅរហូតដល់អគ្គមហេសីខ្លួនឯងលែងទុកចិត្តកើតរឿងភ័យប្រយ័ត្នប្រយែងអញ្ចឹងក៏បានប្រាប់ទៅអាចារ្យអាមាត្យទាំង5នាក់ហ្នឹងថាបើអញ្ចឹងសម្រាប់មហេសីចោលទៅអញ្ចឹងដល់ប៉ុណ្ណឹងណាភាពមិនដឹងអវិជ្ជាអញ្ចឹងទៅក៏បកុលអញ្ញាសឹកហ្នឹងឲ្យទៅអាមាត្យទាំង5នាក់ហ្នឹងបាទទាំង5នាក់ហ្នឹងមានអីទៅសម្លាប់មហេសីកាត់ជាកង់មែនបានមែនទៅមកកាលសម្លាប់ពពុទ្ធិសត្វនោះសម្លាប់បានសត្វឆ្កែជួយសណ្ដក់ហ្នឹងគេព្រុសទៅអលមហេសីមានសណ្ដក់ណាទៅជួយកាប់សម្លាប់ចោលទៅហើយចឹងទៅក៏ដំណឹងហ្នឹងវាមិនតែចិត្តស្អីវាលឺដល់ទៅបុត្ររបស់មហេសីទាំង4នាក់ហ្នឹងនឹកខឹងនឹងបបីតាថាបបីតាហ្នឹងជឿអាចារ្យទាំង5នាក់ហ្នឹងជឿអាមាត្យទាំង5នាក់ហ្នឹងរហូតដល់សម្លាប់ពមេតាខ្លួនតែអញ្ចឹងទៅគំនុំគុំគួននឹងបបីតាថាយើងនឹងធ្វើគុតបបីតាវិញកើតចិត្តសោកសឹកហ្នឹងរឿងទោសៈដែលកើតឡើងហ្នឹងមិនស្គាល់បីតាឯងណាអត់ទេចង់ទៅដំណឹងហ្នឹងលើខ្យល់ខ្ចាយរវាងការគុំគួនបត់
ទាំង4អ្នកចំពោះព្រះរាជាបាទព្រះនិស័យនឹងអញ្ចឹងទៅដំណឹងហ្នឹងក៏ឮដល់ព្រះពោធិសត្វព្រះពោធិសត្វក៏នឹកគិតថារឿងនេះបើយើងមិនទៅជួយទេព្រះរាជបុត្រទាំង4អង្គហ្នឹងនឹងត្រូវធ្វើកម្មធ្ងន់ណាស់នឹងត្រូវធ្វើកម្មដល់ធ្ងន់អញ្ចឹងមានតែយើងទៅជួយពេលមួយហ្នឹងព្រះតបហ្នឹងចូលទៅឆាននៅនឹងផ្ទះគេមួយចូលទៅគេធ្វើគេចាប់ស្វាបានគេប្រលះស្បែកអីយកសាច់អីទៅធ្វើមហោបធ្វើអីចង្ហាន់ប្រគេនព្រះតបហ្នឹងទៅតបក៏ឆាន់សាច់ស្វាថ្ងៃហ្នឹងឆាន់សាច់ស្វាតែឆាន់ទៅអញ្ចឹងទៅសុំស្បែកស្វាហ្នឹងតែគេសម្លាប់ហ្នឹងសុំស្បែកហ្នឹងលាងឲ្យស្អាតហើយយកទៅហាលទឹកអីបោសម្អាតជូតឲ្យបាត់ក្លិនទៅយកស្បែកហ្នឹងយកទៅយកពាក់លើស្មាហ្នឹងសុំគេទៅទៅជួបព្រះរាជបុត្រទាំង4អង្គហ្នឹងដល់ជួបព្រះរាជបុត្រទាំង4អង្គហ្នឹងក៏ប្រាប់ព្រះរាជបុត្រទៅអំពីការធ្វើកម្មចំពោះបៃតាហ្នឹងវាមានទុះធ្ងន់ជាកម្មដ៏ធ្ងន់មានទុកដ៏ក្រៃលែងទូមានព្រះរាជបុត្រទាំង4អង្គហ្នឹងឲ្យដឹងខ្លួនហើយឲ្យទៅសុំកម្បាទុះបៃតាចាំទូបង្គំទៅនិយាយជាមួយនឹងព្រះជាសិនហ្នឹងអញ្ចឹងទៅក៏ទៅជាមួយនឹងខ្លួនឯងព្រះតាបោះហ្នឹងទៅជួបព្រះរាជាក៏ប៉ុន្តែមិនចូលទៅក្នុងវាំងទេទៅគង់នៅក្នុងឧទ្យានរបស់ព្រះរាជាពួកនាយសេនាបាលឃើញពោធិសត្វមកអញ្ចឹងក៏ប្រញាប់ប្រញាល់ទៅទូលព្រះរាជាថាព្រះតបហ្នឹងមកក្នុងឧទ្យានព្រះរាជាបាត់តបយូរហើយនឹកផងក៏ប្រញាប់ប្រញាល់ចេញមកមានអាចារ្យទាំង5នាក់ហ្នឹងក៏ចេញមកដែរអមដំណើរព្រះរាជាមកអញ្ចឹងទៅបានព្រះរាជានឹងថ្វាយអង្គមចំពោះតាបោះតាបោះនឹងអត់មើលមុខព្រះរាជាលោកគង់ស្ងៀមហើយអង្អែលរោមស្វាស្បែកស្វាណាអែលទៅអញ្ចឹងទៅបានព្រះរាជានឹងក៏ទូលព្រះអង្គព្រះពោធិសត្វនឹងថាលោកម្ចាស់ស្វានឹងមានគុណជាងខ្ញុំកណាទៀតបានជាលោកម្ចាស់នឹងមិនយកចិត្តទុកដាក់ខ្ញុំកណាហើយទៅអង្អែលរោមស្វានឹងទៅវិញព្រះរាជាថាពិតមែនហើយពោះស្វានេះបានជួយដងទឹកឲ្យអាត្មាហើយជួយដំជើងគក់ច្បាច់ឲ្យអាត្មាហើយស្វានឹងអាត្មាធ្លាប់ជីកស្វានឹងទៀតប៉ុន្តែស្វានឹងស្លាប់ហើយអាត្មាបានយកសាច់ស្វានឹងបរិភោគស
ស្វានឹងមានគុណចំពោះអាត្មាបានជួយដងទឹកជួយទៅយកអីអីនឹងឲ្យអាត្មាប្រើអាត្មាឥឡូវនឹងអាត្មាយកសាច់វានឹងបរិភោគហើយទូពរាជាអញ្ចឹងអាមាទាំង5នាក់ហ្នឹងគាត់លើអញ្ចឹងទៀះដៃហូបដែរអីតបោះនេះអត់មានគុណធម៌អីសោះសត្វស្វាមានគុណដល់តែប៉ុណ្ណឹងហើយស្រាប់ទៅមកសម្លាប់ស្វាបរិភោគទៅវិញអីក៏អាក្រក់អាក្រៃអីម៉េះធ្វើបបចិត្តអីអញ្ចឹងអ្នកបុះអីអញ្ចឹងនាំគ្នាសោយហូពេញតែប្រៃហ្នឹងទៅហ្នឹងយ៉ាងទៅពោធិសត្វហ្នឹងប្រាប់អញ្ចឹងវាមិនខុសអីទេព្រោះស្វាហ្នឹងធ្លាប់ព្រះអង្គអង្គុយក្រាលរោមស្វាទៅមិនព្រះអង្គអង្គុយពីលើហើយដងទឹកហ្នឹងមិនយកអាស្បែកស្វាហ្នឹងទ្រាប់ស្មាមិនអញ្ចឹងណាហើយដំខ្នងអីច្បាច់ខ្នងអីហ្នឹងមិនក្រាលសឹងហើយមានតែខុសអីណាអាចារ្យទាំង5នាក់ហ្នឹងអត់ដឹងរឿងស្មានថាស្វាហ្នឹងបំរើមែនតើមិនណែព្រះពោធិសត្វពោលអញ្ចឹងដើម្បីគ្របសង្កត់នៅវាទៈរបស់អាចារ្យវាទៈរបស់អាមាទាំង5នាក់ហ្នឹងព្រោះអាមាតមួយហ្នឹងគេមាននៅអហេតកវិទអហេតកវិទគេមាននៅសេចក្តីយល់ឃើញថាអវ័យអវ័យទាំងអស់ហ្នឹងវាអត់មានហេតុទេសត្វទាំងឡាយហ្នឹងវាបរិសុទ្ធឯងយល់អញ្ចឹងណាហើយដល់មកឃើញពពោធិសត្វឃើញពពោធិសត្វអីទៅសម្លាប់ស្វាមានគុណចំពោះពពោធិសត្វអញ្ចឹងហើយបែរទៅជាសម្លាប់អញ្ចឹងគេសោយអញ្ចឹងពពោធិសត្វក៏បានពោលទៅវិញថាបើពាក្យរបស់អ្នកថាសត្វប្រព្រឹត្តទៅតាមសង្កតិសង្កតិហ្នឹងគឺបានដល់ថាអត់មានហេតុនៃអភិជាទាំង6នឹងសភាវៈសត្វធ្វើអំពើល្អដែលមិនគួរធ្វើបាបឬអំពើដែលគួរធ្វើគឺបន់តើនរណាក្នុងលោកនេះប្រឡាក់ដោយបាបព្រោះអំពើដែលធ្វើដោយការមិនចង់លោកអាចារ្យលើកឡើងថាអ្វីអ្វីវាអត់មានហេតុទេបន់ក៏អត់មានបាបក៏អត់មានអញ្ចឹងអាត្មាសម្លាប់ស្វានឹងមានបាបស្អីពីនោះទៅវាជន់អាខ្លួនឯងមានទឹកថេអញ្ចឹងហ៎បង្រៀនអ្នកស្រុកអ្នកភូមិអ្នកនគរហ្នឹងថាវាអត់មានបាបអត់មានបន់នេះទេហើយដល់ទៅតបោះមកសម្លាប់សត្វស្វានៅមានសោយថាអីក៏គ្មានគុណធម៌អីអញ្ចឹងព្រះពោធិសត្វបកទៅវិញថាសភាវៈអំពើតែមិនគួរធ្វើបាបអំពើឬគួរធ្វើបន់ហ្នឹងវាអត់មានទេអត់មានណាប្រឡាក់បាបប្រឡាក់បន់នេះទេអញ្ចឹងអាត្មាមានអីត្រូវប្រឡាក់ព្រោះបនអត់មានបាបអត់មានហើយបើពាក្យនឹងពិតមែនអាត្មាមានបាបអីទៅបជាអញ្ចឹងបើសេចក្តីនៃភាសិតរបស់អ្នកជាអហេតវិទនោះជាអត្តផងជាធម៌ផងល្អមិនអាក្រក់ទេបើពាក្យរបស់អ្នកដ៏ចម្រើនជាពាក្យពិតពាក្យណក៏ឈ្មោះថាអាត្មាសម្លាប់នឹងត្រូវហើយ
មានខុសអីព្រោះអ្នកឯងថាអត់មានបាបផងបើអ្នកដឹងនៅកំហុសនៃវាតៈខ្លួនអ្នកមិនត្រូវតេតិលអាត្មាទេត្បិតវាតៈរបស់អ្នកដែលចម្រើនបែបនោះបើដឹងថាខ្លួនឯងនិយាយទៅអត់បាបបន់ផងរឿងអីដែលមកសោចច្បោះឲ្យអាត្មាដាក់មួយម៉ាត់ចឹងទៅឈឹងសោចលែងចេញចឹងទៅពុទ្ធសាសនាហ្នឹងក៏សួរអាចារ្យមួយទៀតអាចារ្យហ្នឹងគេមាននៅអិសរណៈវាទីអិសរណៈវាទីគេយល់ថាអវ័យអវ័យទាំងអស់ហ្នឹងវាអីសីអីសូហ្នឹងជាអ្នកបកើតពុទ្ធសាសន៍ពោលថាប្រសិនបើអីសូជាអ្នកចាត់ចែងជីវិតរបស់សត្វលោកទាំងអស់ផងចាត់ចែងនៅរិទ្ធឬអិសរិយយុផងនៅភាពនៃសេចក្តីវិនិច្ឆ័យផងនៅកម្មល្អនិងអាក្រក់ផងបរោះណាមួយជាអ្នកធ្វើតាមបង្គាប់របស់អិសូនោះព្រះអិសូទេតើតែងប្រឡាក់ដិតដាមដោយអំពើអាក្រក់នោះដោយខ្លួនឯងអ្នកបានប្រាប់គេថាអាសេចក្តីចម្រើនក៏អិសូជាអ្នកបកើតហើយវិនិច្ឆ័យក៏អិសូជាអ្នកធ្វើឲ្យវិនិច្ឆ័យអញ្ចឹងស្វានឹងវិនិច្ឆ័យមែនអាត្មាធ្វើណាស្វានឹងងាប់អីសូអ្នកធ្វើតាអញ្ចឹងបាបនឹងប្រឡាក់អីសូតែមានប្រឡាក់អីអាត្មាដាក់ទៅម៉ាត់ចឹងទៀតអាចារ្យនឹងគេថាគឺអត់មានទេវាអីក្នុងលោកនឹងវាមានព្រះជាអ្នកបង្កើតឯការវិនិច្ឆ័យទៅវិញក៏ព្រះជាអ្នកធ្វើដែរទូមានអ្នកនគរអញ្ចឹងហេតុដល់ឃើញពពុយសាទនឹងមកសម្លាប់ស្វាទៅនិយាយថាហេតុអីបានជាធ្វើអំពើអកុសលធម៌អំពើអត់ល្អអញ្ចឹងអត់ល្អអីបីសូជាអ្នកទទួលបាបហើយពពុយសាទថាបើសេចក្តីនៃភាសិតរបស់អ្នកនឹងជាអាចជាធម៌ល្អមិនអាក្រក់ទេបើពាក្យរបស់អ្នកដល់ចម្រើនជាពាក្យពិតពីណោនោះក៏ឈ្មោះថាអាត្មាសម្រាប់ត្រូវហើយអត់មានខុសអីទេតែវាមិនអញ្ចឹងពាក្យរបស់អ្នកហ្នឹងមិនត្រូវទេបើអ្នកដឹងច្បាស់នៅកំហុសនៃវាទៈរបស់ខ្លួនអ្នកមិនត្រូវតេះឌីលអាត្មាទេត្បិតវាទៈរបស់អ្នកដល់ចម្រើនបែបនោះអ្នកឯងយល់ឃើញនៅអត់មានបាបប្រឡាក់អ្នកណាធ្វើបាបផងអញ្ចឹងអាត្មាអត់ខុសទេទៅអាចារ្យមួយទៀតចាមួយទៀតហ្នឹងពុទ្ធសាសនាទៅអ្នកយល់ឃើញយ៉ាងម៉េចបានជាសោចចាស់ហ្នឹងសម្លាប់សាទអីអញ្ចឹងហើយចុះទិដ្ឋិរបស់អ្នកថាម៉េចទិដ្ឋិគេហ្នឹងគេថាជាបពេកតវាទីបពេកតហេតុវាទីយល់ថាយើងសម្រាប់សត្វក្នុងជាតិនេះមិនមែនខុសទេសងគ្នាដោយសារតែសត្វពីជាតិមុននឹងសម្រាប់យើងអញ្ចឹងយើងសម្រាប់វិញសងគ្នារួចគ្នាហើយគេយល់អញ្ចឹងបានពពុយសត្វតបទៅវិញថាបើបុគ្គលដល់នៅសុខនឹងទុកព្រោះហេតុនៃអំពើដែលខ្លួនធ្វើទុកក្នុងកាលមុនបុគ្គលនោះរមែងរួចចាក់បំណុលនោះដែលជាអំពើអាក្រក់គឺខ្លួនធ្វើពីដើមមកកាលបើយ៉ាងនោះអាត្មាក៏ឈ្មោះថារួចចាក់បំណុលចាស់តើដល់ណាក្នុងលោកជាអ្នកបលាក់បាប
បើបើជាទឹកធេរបស់អ្នកនឹងយល់ឃើញថាវាគ្រាន់តែជាការដោះបំណុលអាត្មាមានខុសអីបើថាស្វានឹងវាជាតិមុនសម្រាប់អាត្មាហើយអាត្មាសម្រាប់វិញមានខុសអីរួចបំណុលគ្នាតើតែវាមិនមែនចឹងដែរអញ្ចឹងបើសេចក្តីនៃភាសិតរបស់អ្នកនឹងជាអាចផងជាធေါ်ផងមិនអាក្រក់ទេបើពាក្យរបស់អ្នកដល់ចម្រើនជាពាក្យពិតពាក្យនោះក៏ឈ្មោះថាអាត្មានឹងសម្រាប់ត្រូវហើយតែបើអ្នកយល់ច្បាស់នៅកំហុសនៃវាទៈរបស់ខ្លួនអ្នកមិនត្រូវតេតិលអាត្មាទេហ្នឹងពោស័តញោមញីនៅវាទៈរបស់អាចារ្យទាំង4និង5អ្នកហ្នឹងហើយមានអាចារ្យមួយទៀតហ្នឹងគេយល់ឃើញថាអឆេតវៀត0អត់មានទៀតទេស្លាប់ហើយ0អញ្ចឹងទៅពោស័តហ្នឹងក៏ពោលថារូបខណ្ឌរបស់សត្វទាំងឡាយតែងកកើតឡើងព្រោះអាស្រ័យនៅមហាភូតរូបទាំង4មានដីជាដើមឯរូបនោះក៏កើតឡើងអំពីភូតរូបណាដល់ពេលរលត់ទៅក៏ត្រឡប់ទៅកាន់ភូតរូបនោះវិញជីវៈរស់នៅក្នុងលោកនេះលុះរំលៀងខណ្ឌទៅហើយនឹងសាបសូន្យក្នុងបរលោកនេះដាច់សូន្យជនទាំងឡាយទាំងពៀលទាំងបណ្ឌិតរមែងសូន្យដោយគ្នាកាលបើលោកនេះដាច់សូន្យហើយតើនរណាក្នុងលោកជាអ្នកបលៈបាបមិនក៏បានជាមកសោចអាត្មាហើយថាអ្វីអ្វីនឹងវាសូន្យហ៎ស្លាប់ទៅសូន្យហ៎ហើយបើសូន្យអញ្ចឹងមានអីមកត្រូវសោចអាត្មារឿងអីដែលអាត្មាធ្វើខុសបើទឹកធេរបស់អ្នកយល់អញ្ចឹងហ្នឹងអ្នកដែលគេពេលខ្លះយល់អញ្ចឹងយល់ថាមនុស្សយើងស្លាប់ទៅសូន្យណាប៉ុន្តែដល់តែគេធ្វើបាបខ្លួនខ្លាចដែរភ័យតក់ស្លុតញាប់ញ័រស្វែងរកខុសត្រូវរកយុត្តិធម៌ហេតុអីបានជាគេធ្វើបាបខ្ញុំអានឹងអាការដែលយើងយល់ថាអ្វីសូន្យហ្នឹងតែវាត្រឹមត្រូវឬទេបើគិតថាអ្វីសូន្យហ្នឹងមនុស្សគ្រប់គ្នាចាំបាច់ធ្វើល្អធ្វើអីណាមនុស្សគ្នាធ្វើបាបទៅវាមិនមែនចឹងណាព្រោះអ្វីទាំងអស់វាមិនមែនដាច់សូន្យដូចអឆេតតិធិនោះទេអាចារ្យនឹងគេយល់ឃើញចឹងចឹងបើភាសិតរបស់អ្នកនឹងជាអាចផងជាធေါ်ផងល្អមិនអាក្រក់ទេបើពាក្យរបស់អ្នកដល់ចម្រើនជាពាក្យពិតពាក្យណោនោះក៏ឈ្មោះថាអាត្មាសម្រាប់ត្រូវហើយបើអ្នកដឹងច្បាស់នៅកំហុសនៃវាទៈរបស់ខ្លួនអ្នកមិនត្រូវតេះដៀលអាត្មាទេបាត់វាទៈរបស់អ្នកដល់ចម្រើនបែបនោះនឹងបាននៅវាទៈមួយទៀតវាទៈហ្នឹងគេយល់ឃើញថាជាខត្តវិជ្ជវាទីយល់ថាជនទាំងឡាយជាអ្នកមានខត្តវិជ្ជាវិជ្ជាខាងកោះរំលើងនៅក្នុងលោកជាជនពៀលស្នុះសោះសោតតែមានមានះថាជាបណ្ឌិតពោលថាបុគ្គលសម្រាប់មេត្តាក៏បានសម្រាប់បិតាក៏បាន
ពុំនោះសោទេសម្រាប់បងប្អូនកូនប្រពន្ធក៏បានដែរបើសិនបើមានប្រយោជន៍បែបនោះគេបង្រៀនមនុស្សថាបើមានកាច់ចាំបាច់ត្រូវសម្រាប់ឪសម្រាប់ទៅវាចាំបាច់ហើយបើមានកាច់ចាំបាច់ទៅសម្រាប់ប្រពន្ធសម្រាប់កូនសម្រាប់បងសម្រាប់ប្អូនសម្រាប់ទៅឲ្យតែចាំបាច់ឲ្យតែគិតថាធ្វើអញ្ចឹងទៅមានប្រយោជន៍សម្រាប់ទៅអាហ្នឹងអាចារ្យហ្នឹងមានទិដ្ឋិអញ្ចឹងគេហៅថាខត្តវិជ្ជវាទីហ្នឹងអញ្ចឹងអាត្មាមានអីខុសបើអាត្មាចាំបាច់ចង់បានសត្វចង់បានសាច់និងបរិភោគបកគលអង្គុយក្តីដេកក្តីក្រោមម្លប់ឈើណាមិនត្រូវកាច់មែកឈើនោះទេក្បិតបកគលទ្រុះមិត្តជាមនុស្សអាក្រក់នឹងព្រះពុទ្ធសាសនានឹងចង់ប្រកាសនៅលទ្ធិរបស់ខ្លួនឲ្យអាចារ្យនិងព្រះរាជានឹងបានដឹងចំណែកខាងអ្នកដែលពោលថាការបើប្រយោជន៍កើតឡើងចំពោះខ្លួនហើយបុគ្គលក៏បីគាស់រំលើងសំបីតែរឹសក៏បានដូច្នោះពៀណក៏ឈ្មោះថាអាត្មានឹងសម្រាប់ត្រូវហើយព្រោះអាត្មាត្រូវការដោយស្បៀងអាត្មាត្រូវការចង្ហាន់អញ្ចឹងអាត្មាសម្រាប់មានខុសអីពូចាំបាច់ហើយអ្នកយល់ឃើញអញ្ចឹងសម្រាប់បីដាក៏បានសម្រាប់មេដាក៏បានដែរឲ្យតែចាំបាច់ឲ្យតែគិតថាមានប្រយោជន៍នេះបើសេចក្តីនៃភាសិតរបស់អ្នកនោះជាអាចផងជាធរផងល្អមិនអាក្រក់ទេពាក្យរបស់អ្នកដ៏ចម្រើនជាពាក្យពិតពាក្យណក៏ឈ្មោះថាអាត្មាសម្រាប់ត្រូវហើយបើអ្នកដឹងច្បាស់នៅកំហុសនៃវាទៈរបស់ខ្លួនអ្នកមិនត្រូវតែដៀលអាត្មាទេត្បិតវាទៈរបស់អ្នកដ៏ចម្រើនបែបនោះនឹងពាក្យរបស់ពពុះសត្វពូឡាងចឹងបានព្រះអង្គសរុបមកថាទូលចំពោះព្រះរាជារំលឹកដាស់តឿនចំពោះព្រះរាជាថាបរោះអ្នកលុះក្នុងអំណាចនៃទិដ្ឋិទាំង5អ្នកនេះបរោះហ្នឹងគឺសំដៅទៅលើព្រះរាជាហ្នឹងហើយតែព្រះអង្គជឿតាមទិដ្ឋិទាំង5អ្នកហ្នឹងវាមានបរោះជាអហេតកវាទមួយជាអិសរៈណាជាអិសរៈកតវាទមួយជាពពេកតវិទ1ជាអុឆេតវិទ1ជាខត្តវិជ្ជវិទ1នេះជាអសបរោះក្នុងលោកជាមនុស្សពាលតែប្រកាន់ខ្លួនថាជាបណ្ឌិតជាបកុលពាលសោះប៉ុន្តែប្រកាន់ខ្លួនថាជាបណ្ឌិតអប់រំទូមានអ្នកដតីបរោះបែបនោះធ្វើបាបខ្លួនហើយថែមទាំងញ៉ាំងអ្នកដតីធ្វើបាបទៀតខ្លួនឯងនឹងវាធ្វើបាបនឹងវាសម្បើមណាណីហើយបបួលគេឲ្យធ្វើបាបទៀតការនៅជាលោកច្រឡំដោយអសប្បរោះមានទុកជាទីបំផុតការនៅរួមជាមួយនឹងអសប្បរោះហ្នឹងគឺមានទុកជាទីបំផុតមាននៅសេចក្តីក្តៅក្រហាយជាកំរៃនឹងពុទ្ធសាសនាហ្នឹងដែរអញ្ចឹងឲ្យលោកឧបមាលើករឿងថាកាលពីដើមមានសត្វកុកមួយមានរូបដូចជាមអញ្ចឹងកាលបើឥតគេសង្ស័យក៏ចូលទៅរកហ្វូងពពែសម្លាប់មេជាមផងមេពពែផងពពែឈ្មោលផងលុះសម្លាប់បានហើយក៏ហើរទៅតាមបំណងរបស់ខ្លួនសមណៈព្រាហ្មណ៍ពួកខ្លះក៏បែបនោះដែរធ្វើនៅគ្រឿងបាត់បាំង
ហើយបញ្ឆោតមនុស្សទាំងឡាយពួកខ្លះជាអ្នកបរិជាអ្នកមិនបរិភោគអាហារពួកខ្លះជាអ្នកដើរលើផែនដីពួកខ្លះទុកក្អែលពួកខ្លះព្យាយាមអង្គុយជាហោងពួកខ្លះបរិភោគបាយដោយកំណត់ថ្ងៃពួកខ្លះមិនផឹកទឹកមិនផឹកទឹកមានមារយាទអាក្រក់នាំគ្នាពោលដល់ខ្លួនឯងជាព្រះរហន្តតាំងរៀបកាយរៀបអិរិយាបថរបស់ខ្លួននឹងខ្លះអង្គុយអាំងភ្លើងខ្លះអង្គុយចំហោងមួយជីវិតខ្លះនឹងអត់ងូតទឹកមួយជីវិតធ្វើអញ្ចឹងទៅគេថាខ្លួនឯងនឹងជាព្រះរហន្តហ្នឹងព្រះពុទ្ធសាសនានឹងលើកឡើងអញ្ចឹងថាជនទាំងនោះជាអសប្បុរសក្នុងលោកជាមនុស្សពាលតែប្រកាន់ខ្លួនឯងថាជាបណ្ឌិតបុគ្គលបែបនោះធ្វើបាបខ្លួនឯងផងថែមទាំងញ៉ាំងអ្នកដតីនឹងឲ្យធ្វើបាបផងការនៅជាលោកច្រឡំដែលអសប្បុរសមានទុកជាទីបំផុតមានសេចក្តីក្តៅក្រហាយជាកំរៃនឹងព្រះអង្គផ្ដាំគៀថាចុងក្រោយអញ្ចឹងពួកជនណាពោលថាព្យាយាមឥតអំពើផងមិនពោលអាងហេតុផងពរនានៅអំពើរបស់បកគលតតិផងនៅអំពើរបស់ខ្លួនថាជាអំពើសូនតតិផងពួកជននោះជាអសប្បុរសក្នុងលោកជាមនុស្សពាលតែប្រកាន់ខ្លួនថាជាបណ្ឌិតបរោះបែបនោះធ្វើបាបខ្លួនឯងផងថែមទាំងញ៉ាំងអ្នកតតិនឹងឲ្យធ្វើបាបផងហើយការនៅជាលោកច្រឡំដែលអសប្បុរសមានទុកច្រើនមានទុកជាទីបំផុតមានសេចក្តីក្តៅក្រហាយជាកំរៃបើសិនបើការព្យាយាមអត់មានអំពើអត់អំពើមិនមានអំពើល្អនឹងអាក្រក់ទេបរិជាមិនក៏បីចិញ្ចឹមជាងឈើទាំងមិនក៏បីឲ្យគេធ្វើនៅយន្តទាំងឡាយឡើយមកគិតថាវាអត់មានអីប្រយោជន៍អីទេចាំបាច់ចិញ្ចឹមគេទៅអីឃើញណាយើងចិញ្ចឹមជាងឈើក៏បានជាងនឹងគេធ្វើយានឲ្យដែរតើអំពើណាដែលអត់ផលនោះខ្ញុំគិតមើលតើអំពើណាដែលអត់ផលសត្វតែមានផលទាំងអស់ហើយបើអត់ផលទេព្រះអង្គចាំជាងឈើឲ្យធ្វើយន្តទៅអីបើសិនជាអត់មានជាងឈើក៏អត់មានយន្តជីកដែរអត់មានយានជីកដែរយ៉ាងព្រោះហេតុនៃការព្យាយាមមានផងអំពើល្អនិងអាក្រក់ក៏មានផងដែរបានជាបរិជាតតែងចាត់ឲ្យធ្វើនៅយន្តទាំងឡាយតែងចិញ្ចឹមនៅជាងឈើហើយព្រះអង្គឧបមាទៀតថាបើសិនបើភ្លៀងខានបង្អោចុះរហូតដល់ទៅ100ឆ្នាំទាំងទឹកសន្សើមក៏មិនធ្លាក់ចុះសោះមុខជាក្នុងលោកនេះនឹងសូន្យឈឹងពួកសត្វនឹងវិនាសសិនបើសិនជាអត់មានភ្លៀង100ឆ្នាំណាព្រោះហេតុតែភ្លៀងបង្អោចុះផងទាំងទឹកសន្សើមក៏ផ្សើមរឿយរឿយផងបានជាសន្ទូងទាំងឡាយលូតលាស់ល្អទាំងអ្នកដែនក៏ប្រជាត្រង់រក្សាអស់ការជាអំបែងផងកាលពួកគោកំពុងឆ្លងទៅកាន់ទីណាមួយបើគោនោះបើគោបាទៅវាចកាលបើគោបានាំពួកគោទៅវាចមេគោទាំងអស់ក៏ទៅវាចដែរបណ្ដាពួកមនុស្សក៏ដូចគ្នាដែរបុគ្គលណាដែលអ្នកផងសន្និមត់ថាប្រសើរបំផុតបើបុគ្គលនោះប្រព្រឹត្តអធម៌និងចាំបាច់និយាយធ្វើដល់ជនក្រៅពីនេះបើបរិជាមិនប្រកបដោយធម៌អ្នកដែនទាំងអស់ដេកជាទុកហ្នឹងគេថានឹងដូចបជាដកមុនអញ្ចឹងអប្រមបរិជា
កាលពួកគោកំពុងឆ្លងទៅបើគោបាទៅត្រង់កាលបើគោបានាំគេទៅត្រង់មេគោទាំងអស់នឹងទៅត្រង់ដែរពួកមនុស្សក៏ដូចគ្នាដែរបុគ្គលណាដែលគេសន្និមត់ផងថាប្រសើរបំផុតប្រសិនបើបុគ្គលនោះប្រព្រឹត្តធម៌ចាំបាច់និយាយថ្វីដល់ជនក្រៅពីនេះបើរាជាប្រកបដោយធម៌អ្នកដែនទាំងអស់ក៏ដេកជាសុខទៅរាជាអញ្ចឹងបុគ្គលណាបេះផ្លែខ្ចីនៃឈើធំដែលមានផ្លែបុគ្គលនោះរមែងមិនដឹងនៅរស់នៃផ្លែនោះផងទាំងពូជនៃផ្លែឈើនោះក៏វិនាសដែរអាហ្នឹងអ្នកដែលបេះផ្លែឈើនៅខ្ចីនោះព្រះជាណាគ្រប់គ្រងដែនប្រៀបដូចជាដើមឈើធំដោយអធរព្រះជានោះឈ្មោះថាមិនជ្រាបនៅរស់នៃដែននោះផងទាំងដែនរបស់ព្រះជានោះក៏វិនាសផងបុគ្គលណាបេះផ្លែឈើទុំនៃដើមឈើធំដែលមានផ្លែបុគ្គលនោះរមែងដឹងនៅរស់នៃផ្លែឈើនោះផងទាំងពូជរបស់ផ្លែឈើនោះក៏មិនវិនាសផងព្រះជាណាគ្រប់គ្រងដែនដែលប្រៀបដូចជាដើមឈើធំដោយធរព្រះជានោះឈ្មោះថាបានជ្រាបនៅរស់នៃរបស់អ្នកដែនផងទាំងដែនរបស់ព្រះជានោះក៏មិនវិនាសផងបាទសរុបមកគឺព្រះរាជាប្រកបដោយធម៌ព្រះរាជាណាមួយគ្រប់គ្រងជនបទដោយអធម៌លុះអំណាចអកតេព្រះរាជាជាខត្តយៈនោះឈ្មោះថាសាបសូនចាក់ដើមឈើដែលត្រូវជាឱសថទាំងអស់នឹងមួយទៀតព្រះរាជាអង្គណាបៀតបៀនពួកកដុំពីរដែលនៅក្នុងនិគមផងបៀតបៀនពួកពាណិជ្ជដែលប្រកបការលក់ចេញទិញចូលជាអ្នកធ្វើនៃការថ្វាយពន្ធដារនិងពលិកាផងព្រះរាជានោះឈ្មោះថាសាបសូនចាក់ក្លៀងត្រូវមានទាំងអស់ត្រូវបៀតបៀនពួកសិទ្ធិក្ដុំពីរនិងពួកអ្នកចំនួនទេព្រោះព្រះរាជាបានសួយសារកពន្ធដារពលិកាហ្នឹងអំពីពួកអ្នកទាំងអស់ហ្នឹងព្រះជាណាបៀតបៀននៅខ្មាន់ធ្នូដែលជាអ្នកដឹងនៅកន្លែងយ៉ាងដំណំតែគួរប្រហានិងពួកទាហានធំដែលជាអ្នកពិចារណាធ្វើការក្នុងសង្គ្រាមនិងអាមហាមាតដែលមានស័ក្តិធំធំព្រះជានោះឈ្មោះថាសាបសូនចពលប៉ុន្តែក្សត្រណាប្រព្រឹត្តនៅអធរបៀតបៀនពួកឥសីអ្នកសង្រួមប្រព្រឹត្តធម៌ដល់ប្រសើរប្រៀបដូចជាបៀតបៀននៅអ្នកនិគមដូច្នោះខ្សាត់នោះឈ្មោះថាសាបសូនចាក់ឋានសួរបៀតបៀនអ្វីគឺសាបសូននឹងឯងបៀតបៀនមិត្តសាបសូនចាក់មិត្តបៀតបៀនសមណៈព្រាមគឺសាបសូនចាក់ឋានសួរម្យ៉ាងទៀតព្រះរាជាណាមិនថិតនៅក្នុងធរសម្រាប់អគ្គមហេសីដែលជាអ្នកមិនបទុះដាក់ចំតែម្ដងព្រះរាជានោះឈ្មោះថាបានជួបប្រទះនៅឋានៈដ៏អាក្រក់ផងឈ្មោះថាសាបសូនចាក់កូនទាំងឡាយផងសម្រាប់ម្ដាយគេអញ្ចឹងកូនគេគេមិនស្អប់ដូច្នេះព្រះរាជាត្រូវតែប្រព្រឹត្តធម៌ផងមិនត្រូវបៀតបៀនអ្នកជនបទនិងអ្នកនិគមផងពួកពលផងពួកឥសីផងគប្បីប្រព្រឹត្តស្មោះស្មើចំពោះកូននិងប្រពន្ធផងបានព្រះរាជានោះ
ទើបឈ្មោះថាជាម្ចាស់នៃផែនដីឈ្មោះថាអ្នកគ្រប់គ្រងនៅដែនឈ្មោះថាជាអ្នកមិនក្រោតរមែងញ៉ាំងពួកអ្នកដែនចិត្តខាងឲ្យរំភើបញាប់ញ័រដូចជាប្រអិនជាធំជាងអសលដឹងហើយអសលមិនហ៊ានមួយប្រអិនបើប្រអិននឹងខ្លាំងមានអំណាចដាច់ជាអសលគាត់តែឃើញប្រអិនរត់បាត់ហើយអញ្ចឹងបើព្រះអង្គគ្រប់គ្រងប្រទេសនគរប្រកបដោយធម៌មិនបៀតបៀនអ្នកដតីអ្នកចិត្តខាងក៏គេញាប់ញ័រដែរបានទូលព្រះជាអញ្ចឹងទៅព្រះជាដឹងកំហុសហើយកំហុសហ្នឹងគឺខ្ញុំកដាបានធ្វើប៉ិតមែនខុសឆ្គងហើយបុតហ្នឹងក៏មកសុំកមាទោសថារឿងទាំងអស់ហ្នឹងគឺមកអំពីអាចារ្យទាំង5នាក់នឹងឯងដែលចេះតែនាំខ្ញុំកដានឹងឲ្យខុសអញ្ចឹងពេលនេះទៅខ្ញុំកដានឹងចាត់ចែងឲ្យគេយកអាចារ្យទាំង5នាក់ហ្នឹងទៅសម្លាប់ចោលទៅពោលសាថាព្រះអង្គធ្វើអញ្ចឹងក៏អត់ត្រូវដែរវាបាបថែមទៅទៀតគាត់ហ្នឹងវាបាបទៅហើយយើងសម្លាប់គាត់ហ្នឹងទៀតវាបាបថែមទៅទៀតដូចដូចកបីណាកបីវាទៅដេកក្រោមដើមឈើមួយនោះឯស្វាវាចេះតែមកលេងកបីហ្នឹងហើយណែហើយដល់ចឹងទៅទេវតានៅដើមឈើហ្នឹងខឹងចំពោះកបីទៀតកបីឯងមិនក៏មិនវត្តស្វាហ្នឹងងាប់ទៅមកជុះអាចដាក់ក្បាលមកបលែងពេញទៅខ្លួនចឹងកបីថាស្វាហ្នឹងគ្រាន់តែបលែងជុះអាចដាក់ក្បាលទេតែបើយើងសម្លាប់ស្វាហ្នឹងយើងវាអាក្រក់ជាងស្វាហ្នឹងទៅទៀតប្រាប់ទេវតាអញ្ចឹងអញ្ចឹងព្រះរាជាចង់សម្លាប់អាមាត្យទាំង5នាក់ហ្នឹងអាចារ្យទាំង5នាក់ហ្នឹងទូរស័ព្ទមិនឲ្យធ្វើអញ្ចឹងទេអញ្ចឹងចាំខ្ញុំកណាហ្នឹងឲ្យគេកោសក់អាចារ្យកោឲ្យទុកដប់ដប់ដប់លើក្បាលអញ្ចឹងណាហើយរឹបអូសយកទ្រព្យសម្បត្តិឲ្យអស់ហើយបបោះបង់ទៅក្រៅទៅដេញចោលចាត់នគរទៅចាទាំង5នាក់នឹងបានចុងក្រោយយ៉ាងឯងអស់អីទាំងអស់នៅមិនសក់ណាមិនសក់ហ្នឹងឯងបានព្រះតបោះនឹងជួយបើសិនជាគេអត់ជួយចោលបាត់ហើយតែមើលទៅមុខទៀតមានរឿងមួយផ្សេងទៀតចឹងទៅបានអបរំព្រះរាជានឹងហើយទៅក៏ពពុរិស័តនឹងត្រឡប់ទៅកាន់ព្រៃហែមពៀនវិញទៅចម្រើនឈានចម្រើនអពញ្ញាទៅអស់ពេជ្រអស់ជីវិតទៅក៏ទៅកាន់ព្រហ្មលោកទៅបាននៅសម័យកាលដែលព្រះអង្គគង់នៅព្រះអង្គប្រជុំជាតកថាសណ្ឋមួយគេសណ្ឋហ្នឹងកោឡាយកៈណាកោឡាយកៈបានមកជាព្រះអនន្តណាហើយព្រះអនន្តជួយព្រះអង្គច្រើនជាតិណាតាមជួយព្រះអង្គ
ហើយអាចារ្យទាំង5នាក់ហ្នឹងបានមកគ្រូឈ្មោះបោរណកសបៈមគ្គលិកោសាសញ្ជ័យវិឡតបតតកធកច័យណៈអជិតកេសកំពលនិកន្តនិតបតមកគ្រូនឹងមកតាំងពីដើមមកអត់ចោលទិដ្ឋិហ្នឹងចេះតែបានមកមនុស្សដែរហ្នឹងទៅទៅហ្នឹងហើយបានព្រះជាអីហ្នឹងដឹងទៅណាទេអត់មានឃើញប្រជុំអីផងដឹងបានទៅណាទៅណីដាច់មិនដែលទៅសែនទៅណាទេមហេសីអីហ្នឹងក៏អត់មានឃើញបច្ចៈដែរបច្ចៈចុងក្រោយទៅថាព្រះតបោះក្នុងកាលនោះបានមកជាព្រះតថាគតនេះឯងរឿងហ្នឹងក៏ចប់